Hilly, chia nhẹ chia nhẹ điệp trong chặt chay cam vịt ní màu pi OHCHR OHCHR hay nâng sông cột Adam Olo Luxray như vậy em pi với khách đại tiện tin tin nâng Coca bị chia tập tay hay nâng cả bạch nào muối đói sợi dây thừa chấm dốt khuyên tha Coca bạch nào đói sợi nâng dây thừa nâng Coca bị chia tập tay sợi phụ bạc nâng cầm bị chia mình men chia cam sứt robot cả nạp bạc nà muối tê mình men chia summit hall mình men chia đi gym ăn mặt đói cái nắp bạc mà tệ phía trả nó tệ vì chia sớm mất tập hòa bàn màu bì ca sốt sốt khá nìa nây cái nắp bạc này dô bái đại miên nơi nông chùm luộc nơi tu sở vọt bài sấp hơi nơi ta tu sở vọt cao sấp cái bàn sốt sốt khá nìa riêp chóm nơi cách prom priêng tì công Pari hơi cách prom priêng tì công Pari nì tới sao mình men tập hiệp kì Campuchia đại nơi nông chùm luộc bàn sốt sốt khá nìa riêp chóm cô ca các bác sĩ nói mỗi đời sẽ được thua hơi nâng bệnh chia tập tay sẽ phụ bạn nâng tê miền phía kia on trả chết ban cho rôm nông cá cho tài khá tù sqa nị dìm nâng chẳng nị dìm nâng việc chia nị dìm đã miền cá sốt sốt nha từ lùm từ liền từ lùm từ liền mình ai phía kia nà mỗi cái thập bọ sai nơi các bác sĩ nói mỗi đời sẽ được thua rứ có bệnh chia tập tay sẽ phụ bạn nâng đói cái hai thằng chất ấy này đói xa ẩm nát mà tệ phía tràn luôn ai bán thế chẳng hai bán trên đây nông rất thầm nông như bà tệ Campuchia dưỡng khi bán bị chạy chút mà bật hay trong còn ở lực làng vinh xâm đây ai đóng bà thiên cái nạc cam ca sẽ thịnh lúc đấy cứ bà chia tập tay sẽ phục bạn nâng kê mình ai thơ vì sao ta nạc cam thế kê mình ai thơ vì sao ta nạc cam thế miền đi thạc cô ca nâng thông nà mình ai nhẹ na bỏ sai bàn tam chất vô máu thưa cả hai thằng thưa cả phải vô là nơi không bắt bắt Campuchia cầm nót sứt tận đi cầm nót sứt tận luôn đọ sứt nè đi đọ sứt nè luôn đòi xa tại dương vô khơi tha bắt bắt Campuchia về trời cả cầm nót sứt đi cầm nót đầm ná cả bắt cho nào là biệt đi đầm bay ở sau Campuchia mình ai từ ruồi tê bị pru hành chỉ cô cá đại dương bán sau ruồi này rồi ở hơi hơi việc khai tới chia này diêm đại dương ban an ở Wat nơi cá bắt chéo nó chỉ hô hai mà hơi và chia tập tay sợi phụ bạc chia tập tay sợi phụ bạc hành cá bắt chéo đòi sợi dừa thoa ní dương ban an ở Wat dương ban thất không an ở Wat na tăng pi dương ban riệp chom cá bắt chéo đầm bông để làm cá sấp bầy hay cá thất không an ở Wat ní miền cá trôm treng bị ong cá sập chết hai miền ca khất khom rồi bỏ cái nắp bạn vô bay đại miền ca để chua kia nơi không tụ sập bài sập đi hai nơi miền ca khất khom giang sắc cam rồi bỏ bị chia bớt cam bị chia dương đại thưa ao cá bao nhiêu nắp bàn đầm na ca chia hồ hải bữa tụ bay dương chụp hai nắp hay nơi bảy hai rừng ả san sập bảy hai nơi chấm luo nơi hang nơi vô bay đại ca lang chia bữa tụ nơi không ẩm long pe bao nhiêu cái đấy bạn đây dương ban khất khom chùm nè nó ổn sọt chỉ tràn hơi dương ban tập đá cá bắt chéo ở lời ní với dương bị nứt mưa đã bị trôi đòn tập nặng cá này cá bắt chéo chưa tăng nè tập nặng riết mà cần là cá bắt chéo chiết nữa việc pram lực với hơi nè lấy trôi lực ti bầm muối hơi dương miền cá bắt chéo trong bậc xa không cá tiệt nơi nặng cầm chiết tiệt hay nơi pe khăm mộng đi cứ cả bao nhiêu nào mỗi đầu miếng sạ tầm khăn nơi pi pon đập bùng bơi cả bao nhiêu nào cơ bắp sạ cùng cắt hay nâng cả bao nhiêu nào chết pi pon đập bùng bơi khi ông vô khơi tha đập na cả bao nhiêu nào nơi pe khăm mộng đi dương ban đo đập na cả mỗi đại miên cả phải chôm hay nâng chụp hai nịp hay mỗi chấm luôn đại cua đại miền ca cho chất đạn pi bị chia bọt Campuchia pi cái nạp bạn nhiều bài pi xã công an trại chết hay nâng rót thải bá chụp bút đậm ná cá chặt chanh cả bọt nào với đây cá chập rắm này cá ăn vót cá bọt nào mũi đòi sợi dây được thoa từ tam cô cá chụp bọt nào
នៅប្រទេសកម្ពុជាយើងការរកឃើញដំបូងយើងរកឃើញថាការបោះឆ្នោតនេះការរៀបចំការចាត់ចែងមានការកែលម្អមួយចំនួនដែលយើងយល់ឃើញថាការចាត់ចែងការកែលម្អនេះអាចធ្វើឲ្យភាគីនៃគណៈបកនយោបាយហាក់ដូចជាយល់ឃើញហាក់ដូចជាមានការទួលយកនៅកំណែតម្រង់គណៈកម្មការជាតិរៀបចំការបោះឆ្នោតហើយកំណែតម្រង់គណៈកម្មការជាតិរៀបចំការបោះឆ្នោតនេះយើងបានធ្វើឲ្យមានការទទួលស្គាល់យ៉ាងហោចណាស់មានគណៈបក2ដែលមានអាសនៈនៅក្នុងរដ្ឋសភានឹងលោកបានទទួលស្គាល់សមាជិកកោជបហើយកោជបបានផ្ដល់អំណាចថែមទៀតខ្ល้ายទៅជាស្ថាប័នរដ្ឋធម្មនុញ្ញខាងអង្គការមិនមែនរដ្ឋាភិបាលជាមួយ conference ហើយនឹងសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតយើងក៏បានបន្តទៅមើលការជ្រើសរើសគណៈកម្មការជាតិរៀបចំការបោះឆ្នោតខេត្តរាជធានីគណៈកម្មការការជ្រើសរើសគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតឃុំសង្កាត់ជាទូទៅយើងឃើញមានដំណើរការការជ្រើសរើសលើកនេះមានដំណាភាពបើធៀបទៅនឹងដំណើរការជ្រើសរើសពីអាណត្តិមុនអាណត្តិមុនគឺថាខាងកោជបបានអនុវត្តតាមនីតិវិធីមួយដែលមានដំណាភាពមានការបិទផ្សាយមានការឲ្យប្រជាប្រដ្ឋទូទៅដាក់ពាក្យដើម្បីចូលរួមនៅក្នុងការបម្រើការងារគណៈកម្មការជាតិរៀបចំការបោះឆ្នោតថ្នាក់ខេត្តនិងថ្នាក់ឃុំសង្កាត់ប៉ុន្តែទោះបីយ៉ាងណាក៏ដោយនៅមានចំណុចមួយចំនួនដែលយើងឃើញថាហាក់ដូចជានៅបើប៉ុន្តែវាត្រូវរឿងមួយយើងទៅជែកគ្នាដែរវាការទៀមទាឲ្យអ្នកធ្វើកិច្ចការបោះឆ្នោតហ្នឹងអ្នកមានពិសោធន៍អញ្ចឹងអ្នកដែលពិសោធន៍ភាគច្រើនជាប់ដដែលនេះជាបញ្ហាមួយដែរដែលគួរតែមានការតិចគ្នាដែរថាធ្វើម៉េចដើម្បីឲ្យមានឱកាសទៅយុវជនដែលគ្នាគ្មានពិសោធន៍ប៉ុន្តែគ្នាមានចំណេះដឹងគ្នារៀនលឿនអំពីការងារបោះឆ្នោតនេះអាចចូលរួមបម្រើការងារបោះឆ្នោតនេះផងដែរចំណុចទី2ដែលយើងរកឃើញការងារចុះឈ្មោះឆ្នោតយើងឃើញលើកនេះការងារចុះឈ្មោះឆ្នោតមានកំណែតម្រង់ហើយមានប្រព័ន្ធចុះឈ្មោះឆ្នោតមួយដែលយើងមានការទុកចិត្តច្រើនហើយចុងក្រោយនេះយើងរកឃើញថាគុណភាពនៃបញ្ជីឈ្មោះឆ្នោតនេះមានការកែលម្អជាងបញ្ជីឈ្មោះឆ្នោតពីមុនដោយសារមានលទ្ធភាពក្នុងការត្រួតពិនិត្យទៅលើអត្តសញ្ញាណនៃអ្នកមានសិទ្ធិចុះឈ្មោះឆ្នោតប៉ុន្តែទោះបីជាណាក៏ដោយបរិមាណនៃអ្នកមកចុះឈ្មោះឆ្នោតនេះនៅមានកម្រិតទាបនៅឡើយដោយសារប្រជាពលរដ្ឋមួយចំនួនដែលរស់នៅក្រៅប្រទេសជាពិសេសកម្មករដែលរស់នៅក្រៅប្រទេសលោកអត់មានលទ្ធភាពឬក៏អត់មានឱកាសពួកគេបានមកចុះឈ្មោះឆ្នោតដោយសារដំណើរការចុះឈ្មោះឆ្នោតយើងនេះតម្រូវឲ្យប្រជាប្រដ្ឋនោះត្រឡប់មកប្រទេសកម្ពុជាវិញដើម្បីចុះឈ្មោះឆ្នោតតាមពិតទៅប្រព័ន្ធចុះឈ្មោះឆ្នោតយើងនេះអាចទៅចុះឈ្មោះឲ្យពួកគេបាននៅខាងក្រៅប្រទេសប៉ុន្តែដោយសារបញ្ហាច្បាប់របស់ឆ្នោតយើងចុងក្រោយនេះយើងឃើញការងារចុះឈ្មោះបេក្ខជនក៏មានលក្ខណៈគួរឲ្យវិជ្ជមានឯគួរឲ្យរកឃើញថាមានវិជ្ជមានច្រើនដែរដោយសារការចុះឈ្មោះបោះឆ្នោតលើកនេះឯការចុះឈ្មោះបេក្ខជនលើកនេះឃើញគណៈបកនយោបាយបានខិតខំទូបីទៅគណៈទាំងគណៈបកធំទាំងគណៈបកដែលទើបបង្កើតថ្មីលោកបានខិតខំដាក់បេក្ខជនបានច្រើនជាងពីមុនទៀតលើកនេះហើយគណៈបកមួយទោះបីមានធនធានមានលទ្ធភាពតិចតួចក៏ដោយក៏ខិតខំដាក់បេក្ខជនរបស់ខ្លួនដែរហើយយ៉ាងហោចណាស់យើងឃើញមានពីគណៈបកនយោបាយដែលបានមានលទ្ធភាពដាក់គ្រប់ឃុំសង្កាត់ដែលពីមុនមកមានយ៉ាងហោចណាស់100ទៅ200ឃុំមានគណៈបកតែមួយចុះឈ្មោះឬទៅអត់មានការប្រកួតប្រជែងឬក៏គណៈបកហ្នឹងគាត់ត្រួតត្រាឃុំអាសនៈឃុំសង្កាត់ហ្នឹងទាំងអស់តែម្ដងប៉ុន្តែលើកនេះឃើញមានការដាក់គួរបច្ចេកគ្រប់គុំនេះជាការមួយដែលចំណុចវិជ្ជមាននៃបង្ហាញអំពីការប្រគួតប្រជែងពហុបកនៅក្នុងគ្រប់គុំសកម្មប៉ុន្តែយើងគួរពិនិត្យដែរយើងការចាត់ចែងការបោះឆ្នោតឲ្យសេរីយុត្តិធម៌มันសំខាន់ផងប៉ុន្តែរឿងដែលសំខាន់មួយទៀតនោះគឺបរិយាកាសនៃការបោះឆ្នោតបរិយាកាសនៃការបោះឆ្នោតនោះគឺការធានាឲ្យនៅប្រជាពលរដ្ឋហើយនឹងគណៈបកនយោបាយអាចចូលរួមយ៉ាងសកម្មនៅក្នុងកិច្ចការនយោបាយដោយគ្មានការបំផិតភ័យដោយគ្មានការភ័យខ្លាច
ដែលពួកគេអាចបញ្ចេញមតិអាចប្រមូលផ្ដុំបានដោយសេរីតាមគោលការណ៍ដោយអហិង្សាប៉ុន្តែបរិយាកាសនយោបាយនៅកម្ពុជាយើងហាក់ដូចជានៅមានបញ្ហាច្រើនហើយយើងហាក់នៅដើរឆ្ងាយអំពីគោលការណ៍ប្រជាធិបតេយ្យសេរីពុប្បៈប្រជាពលរដ្ឋនៅជួបបញ្ហាមិនអាចអនុវត្តសេរីភាពបញ្ចេញមតិនេះឲ្យបានពេញលេញហើយនឹងការប្រមូលផ្ដុំការធ្វើសមាគមនឹងនៅជួបការប្រជុំនឹងការដែលមានច្បាប់មួយចំនួនជាពិសេសដូចជាច្បាប់អង្គការមេរដ្ឋាភិបាលហើយថ្មីថ្មីនេះដោយលោកសំគុណទីមីបានមានប្រសាសន៍ហ្នឹងគឺច្បាប់វិសោធនកម្មច្បាប់នៃគណៈបកនយោបាយដែលជាការគម្រាមកំហែងទៅលើសេរីភាពទៅលើសកម្មភាពរបស់អង្គការមេរដ្ឋាភិបាលហើយនឹងគណៈបកនយោបាយដែលចូលរួមនៅក្នុងកិច្ចការនយោបាយយើងយកឃើញដែរត្រូវតែមានការកែលម្អឲ្យបានច្រើនដើម្បីជំរុញឲ្យប្រជាពលរដ្ឋយើងជាពិសេសប្រជាពលរដ្ឋគេហៅថាប្រជាពលរដ្ឋស៊ីវិលនេះឲ្យលោកបានអនុវត្តសិទ្ធឲ្យបានពេញលេញជាពិសេសយើងជំរុញឲ្យមានការអនុវត្តសិទ្ធដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញយើងនេះគឺថាសិទ្ធចូលរួមយ៉ាងសកម្មនៅក្នុងជីវភាពនយោបាយគួរតែមានការបើកចំហទោះបីប្រជាពលរដ្ឋនេះគេជាបុគ្គលក្តីជានៅក្នុងអង្គការចាត់តាំងក្តីគួរតែមានការលើកទឹកចិត្តឲ្យឱកាសពួកគេបានចូលរួមឲ្យបានពេញលេញមួយទៀតដែរយើងគួរតែពិនិត្យមើលដែរនឹងការបោះឆ្នោតនេះការដែលឲ្យមានទីលានប្រកួតឲ្យស្មើភាពគ្នាក៏មានសារៈសំខាន់ផងដែរទីលានប្រកួតឲ្យស្មើភាពគ្នានេះមិនមែនមានន័យថាទាំងគណៈបកទាំងបង្កើតថ្មីគណៈបកធំឲ្យស្មើគ្នាទេប៉ុន្តែយ៉ាងហោចណាស់គឺយើងអាចយកគោលការណ៍មួយចំនួនគោលការណ៍សមធម៌ដែលឲ្យពួកគេអាចប្រើប្រាស់សេវាសន្តិសុខស្មើភាពគ្នាបានន័យថាខាងកម្លាំងសន្តិសុខគួរតែឲ្យផ្ដល់នៅសុវត្ថិភាពសន្តិសុខទៅដល់គ្រប់គណៈបកគ្រប់ភាគីនៅក្នុងការប្រគល់បច្ចេកការបោះឆ្នោតទីធ្លាសាធារណៈប្រព័ន្ធផ្សព្វផ្សាយហើយនិងរ៉ាញ់វត្ថុឥឡូវនេះប្រទេសកម្ពុជាយើងមានច្បាប់គណៈបកស្ដីពីលទ្ធភាពក្នុងការផ្ដល់ហិរញ្ញវត្ថុឲ្យគណៈបកប៉ុន្តែយើងមិនទាន់បានអនុវត្តជាពិសេសនៅពេលហិរញ្ញវត្ថុសម្រាប់គណៈបកប្រគល់ប្រជែងចូលនឹងឃោសនាបោះឆ្នោតហើយក៏មិនទាន់មានការឲ្យបើកចំហនៅការចំណាយចំណូលរបស់គណៈបកនៅពេលឃោសនាបោះឆ្នោតផងដែរ